Samlor Chab Chay. ស្ដាយពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមានប្រហុកប្លែកមួយសម្លរចាប់ឆាយម្ហូបអត់ប្រហុកហោសសារ៉ាម៉ូបងប្អូននេះមានជីម្ហូបមានត្រីកន្ទុយរឹងត្រីក្រហមត្រីក្រាំត្រីក្រាំងត្រីចាបត្រីកញ្ចុះថ្មត្រីខ្ជិងកំភ្លៀងឡួងត្រីឆ្លាតត្រីក្អែកត្រីអណ្ដែងត្រីក្រាញ់ត្រីខ្នងវែងត្រីផ្លានីនត្រីឆ្លូនត្រីឆ្លាំង ត្រីតោនត្រីខ្មាន់ស្កោត្រីកែងត្រីឆ្ពិនត្រីដំរីត្រីទុកត្រីពិលទុំត្រីកញ្ចុះត្រីប្រាត្រីកំត្រាប់ត្រីកំងត្រីកធួត្រីអណ្ដែងស្អើត្រីងៀតកណ្ដុលពោះអន្ទង់អំពើមួនទាខ្យងចាវពងមួនពងគៀពងមន្តោពងគៀកូនពងងានក្ដាមសាច់ក្រកគ្រួចយាហឺពងគៀក្រៀមស្បែកជ្រូកតាំងវ៉ាក់ដើមសមុទ្រមិត្តបង្កងបង្គាងាវណែមប្រហិតបង្គាប្រហិតសាច់ត្រីប្រហិតក្ដាមប្រហិតមឹកប្រហិតបន្លែ អង្គរអង្គជ្រូកចាំឡើងតើអាយុមិនមានម្លាយទេបងប្អូនម្លាយយើងមានកាយកំពុះសណ្តែកមានតិចតិចកណ្ដាលយើងសិតម្បាំងម្បាយជ្រូកការ៉ុតស្បៃក្ដោបស្បៃបង្គោខាត់ណាដើមស្លឹកខ្ទឹមនេះតាហៀងចាប់ដើមយកម្ហូបយកបន្លែទៅចិតទៅលាងទឹកអីណាតាធ្វើត្រីត្រីទៅតារីបរហ័យអស់ហើយបងប្អូនតាឡាយយកដល់ធ្វើត្រីតាបាទទៀតណាតាត្រីនេះគ្រប់ទៅទៅ เนียงโบจะได้ทั่วไตรยัยเนียงโบจะได้เปรย์ชามปวงไตรปลาให้เนียงโบไตรปลาหยิบน้ำโป้ช่วยงอนนี่ปูแกนน้ำมวมปูโจ้ได้ต้องโอนเนียงโบจะได้ประกัดเพลิงให้เอาไป ដាក់ដាក់ចាំមកដាក់ចាំមកចាក់ចុះចាក់ចុះបងប្អូននេះក្រុតខ្ញុំចាក់ដល់ចាក់សំបកហើយដើមខាត់ណាបងប្អូនត្រីប្រាខ្ញុំយ៉ាក់ត្រីប្រាខ្ញុំពងចាក់ហើយទៀតខ្លាញ់ទូត្រូវជើងត្រូវដៃបងប្អូនអើយនេះ ដល់មកបងមីពូជាដំបងនេះក៏ព្រៀមដែរអំពងអំទងម្ដងឥឡូវមកស្អីនេះអំទងមកកង់ទៀតខ្លួនទៅហើយយើងសេរីកន្លែងដាក់អង្កែបងប្អូនមានអំពងអង្កែទៅជួយយើងអំពងដែរបងប្អូនយើងដាក់ផ្ទះដាំទឹកស្រីត្រូវយើងចាក់ទឹកចូលនេះបងប្អូនចាក់ទឹកចូលហើយចា៎ណា ยังบังบาลโจ้ลงตักยังไปก่อนบอลตรงยำพวงอันใดให้เลิกดาบดมได้มาจากบ้านนะดาบมากระดบเต้าบอลใส่นี่เจ๊ง អង្គរនឹងអង្គជ្រូកហើយនេះទៀតហើយមួនមួនស្រែបងប្អូននេះជាកាតជាស្រែដែរនេះជាស្រែដែរទឹកក្រួចទឹកក្រួច
trái tụ trái cần thô này anh ấy bằng kia mực trái liền anh ấy không liền cần thô liền trái à vừa thơ rồi Apa ni selak kecil kedal? Tama, kerat. Dah kerat pun cari ni. Bagi yang yang kita hiu. Kek dong sup kena. Dah mien ciat lah, mamut. ต้องสิบนอนติดเดาคนนึงติดกันเช่นนี่สัตว์บางนี่ใบตรุ่งให้มาปลูกติดได้ทุกคนจับชายเยอะมันอาจจะขวางบ้านเนี่ยมาปลูกติดได้ใบตรุ่งเนี่ยนี่ทุกคนจะก่อซอติดเดาแถมใบยุงหนักกระนั้นมันม้วนมานะบอกเตะทุ่มเนี่ยมันได้มาพอด้วย ไปจองเลยเช้าลองเลยนี่คือถ้าจับชายปิดประกาศไม่ลงบอลนี่ยังได้ไปติดเจ้าไรมาดักร้านลงบอลตัวจับชายยังเตากาซาบดาวขัดนะลองบอลจะดาวบอลหอบเจ้าไทย Ni trai cái thô trai nghiết đó con, hay nâng tay tụa trai nghiết đáy nế, đã châu thái. Ta, miên trai chát, miên trai chát. Nâng ngày, ta. Ta đi bòm ớt nế. Nga, đi bòm ớt. Trán nè. Miên trai phân, trai lăng, trai tạ ôn, trai cả trọc, trai cranh. Ồ, bọc ôn trai miên tên. Chị chạc bông, tóm chị chạc bông. Thầy đi miên trai cánh, trai cả tôi đứng, miên trai cắp. Trai cắp, trai cắp. Thầy đi nái bọc ôn nái. คนไตรจานเนี่ยยำจะโจรเนี่ยไตรกรอบบางปูนนี่ต่างปะต่างปะนี่ไตรเนี่ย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 ไตรกระโปรงบางปูนเนี่ยยำนี่ไตรไอ จับชายเมนเทนบางปอนจับโก้เตี้ยบางปอนเนี่ยไรอะกรมนกอะโอ้ยงานนักลูกกรมนกเนี่ยนี่เราเลยขบขบตาตาทำเพลินเสียงทำเพลินตาไอ้ตาตาเพลินเสียงยำชอบกันไม่ให้ใช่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 ใช
ដើមតែនេះកែពួរកែទៅឆ្លូនកែទៅឆ្លូននេះតែខ្ជិងនេះត្រីខ្ជិងពោះត្រីប្រាបងនេះត្រីប្រាហើយឫទៅឆ្លូនទៅឆ្លូនបងនេះឆ្លូនដាក់ដាក់អស់ហើយចុះអូត្រីកញ្ចក់ខ្មោបងនេះបងបងនេះប្រហិតមានប្រហិតក្តាមានប្រហិតមឹកប្រហិតតែកោប្រហិតត្រីហើយប្រហិតគៀងបងផាត់បន្លែមុខដាក់ទៀតលើបោះមកនេះនំនេះបាក់អស់ហើយតានៅគុំគុំតាមគុំនេះមឹកបងបងគ្រប់សិនឲ្យវាពោះបងចាំដាក់បន្លែដាក់ចូលណាបងចាំដាក់គុំបង្គាចូលហើយអូនេះពងកូនបងនេះមានពងកូនមានពងសាពងបន្តូពងទីពងពងទីកូនមិនបានពងមួយទៅហ
ពងកងានអូយពងកងានគុំមកគុំមកអូពងកូនវ៉ាន់កូនមិនមានបានអត់បែកអញ្ចឹងដាក់បន្លែឲ្យស្វីកដោកដោកខ្ញុំចាក់គេទឹកខ្ញុំចាក់ទឹកឃើញទឹកនេះស្វីកបកោដាក់គ្រប់នេះទៀតមកគុននេះស្លឹកខាត់ណាចាក់អស់ឲ្យមានទឹកហ្នឹងបាទកៅមកទីនេះដាក់ទឹកបកោក្តាមសមុទ្របង្គារៀងអឺរៀងមកបង្កងនេះនេះក្តាមនឹងកពឹសកាសាច់នេះត្រីកំងបងខ្ញុំក្រៃគេបងអស់តោះទៅមកពងបងនឹងឈួយតែម្ដងនេះគាត់ស្បបឡែនដាក់ទឹកពងឈ្ងុយមកបងប្អូនអើយនេះអូយឈ្ងុយមកលយតែម្ដងបងប្អូននេះបានគេហៅថាចាប់ឆាយបងប្អូនមកហូប65មុខអូយទៅនោះមែនទេបងប្អូនអើយបងប្អូនចាំហូបទាំងអស់គ្នាហ្នឹងហើយអូយអ្នកហូបទាំងអស់គ្នាបងប្អូនកុំដាច់មកស្អិនហើយស្អិនហើយលុយស្កតអត់មានវិទ្យុស្កចាំបិយ៉ាងឥឡូវមកដាក់លក់ក្របបន្ទូទៀតលេខវាងុំបងតាមចូលហើយឥឡូវខ្ញុំក៏សម្រេចដែរថាបងប្អូនអើយថ្ងៃនេះតាបងខ្ញុំតាយើងយកវែកគោតិចដាក់ដួសគោជុំវិញបងបងប្អូនហូបចាប់ឆាយចម្រោះទាំងអស់គ្នាមកហូប65មុខបងៗៗ65ឆាយខ្ញុំតំតំតំទៀតហ្នឹងហើយដាក់មកអោះនេះអូនេះប៉ះមន់ហើយមន់តាបេះមន់យើងយកតែជាតិបានហ្នឹងហើយមន់តាបេះតាអើយចាំមើលខ្លួនចាប់ឆាយកាត់ទឹកទៀតបងប្អូនញ៉ាំទៅការមួយទៅក្រៅដៅញ៉ាំញ៉ាំចាប់ឆាយទៅក្រៅចិត្តហ្នឹងដៅក្រៅហើយៗជាតិហ្នឹងបងអើយកុំភ្លេចជាតិ60មុខអ៊ំ65មុខអូយចាំបាក់មកខ្ញុំបងតាទៅអូបងខ្ញុំថ្ងៃណាអូយដល់ដល់ដល់ចាប់ថ្ងៃ15មកថ្ងៃប្រហែលមែនទេអែមអែមទៀតជែកដែរកដៅបានដល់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 ទឹកអូមកទឹកដៅអូយយ៉ាងជាទៅបែកទឹកហឹងមកមួយនេះអឺជែកជែកឆ្ងាញ់បងប្អូនហ្នឹងអូឆ្ងាញ់ណាស់បងប្អូនអើយមកហូបប្លែជាងញ៉ាំឈួយហើយមើលណាអូឆ្ងាញ់ណាស់បងប្អូនអើយមើលមឹកយារីយកយ៉ាលៀកមឹកទៅអាលីងទៀតទៀតញ៉ាំមានតែណាអញ្ចឹងក៏ដល់យកអីអត់ដល់អង្គុយមួយអង្គុយនេះដាក់យើមានតាំងពីស្បែកជ្រូកបងប្អូនអើយមកហូបចាប់ឆាយ65មុខសុំចូលទីគឺជាតិមែនតើមករសជាតិងាញ់គ្មានទាស់ស្រុកក្រៅហ្នឹងហូបមិនគ្នាអាចចាញ់ទៅមិនមានជាតិហូបនេះអូយអានេះបានស្រួលបើគេអូឆ្ងាញ់ញ៉ាំលឹកជោគចូលតាមពេលឃ្លៀងជាតិនេះ65មុខនេះហ្នឹងឯងទៀងគេថាមានរសជាតិចម្រុះយើងហូបពេលស្បែកជ្រូករសជាតិថ្ងៃបែបស្បែកជ្រូកបងហ្នឹងឯងហូបពេលបង្គារសជាតិបែបបង្គាយ៉ាងព្រួយបែបព្រួយយើងប៉ះពងទាកូនរត់ទៅប៉ែមទៀតជោគរសជាតិនេះណាបងប្អូនគាត់ស្គាល់គាត់ថ្ងៃនេះគេមែនគេគប់មើលមិរិតមើលវត្តមិរាហើយទុកខ្ញាច់អូយមិនញ៉ាំខ្ញាច់មិរាបើកយន្តហោះទៅអាមេរិកយន្តមក
ហើយញ៉ាំហើយឆ្ងាញ់ញ៉ាំបូនអើយញ៉ាំផ្អែមមានទេញ៉ាំបូនលោកអូយមានហាននេះគេទឹកទេណាបូនរ៉ាលីបូរីឆាតអ៊ំសវណ្ណចាន់បផាចាន់យើងនឹងហ្នឹងឯងអ្នកទស្សនាគ្រប់ប្រទេសគឺក្មួយហៅទាំងអស់មកពីហ្នឹងបើតង់ហ្នឹងបងប្អូនបងប្អូនមកកដៅគឺញ៉ាំញ៉ាំហើយឆ្ងាញ់ញ៉ាំបូនហ្នឹងញ៉ាំផ្អែមមានទេញ៉ាំបូនរ៉ាចាប់ខាយនេះឆ្ងាញ់មែនទេចិត្តមកគេបងប្អូននេះអត់ចាស់សោកអោយមួយហត
ហើយទៀតខ្ញុំបានតអូនមួយឆ្នាំចាក់ដាក់ដល់នោនមួយទឹកអើបាទយកទឹកចែកអស់នោនយកលលាកទៀតអូនេះទៀតលុកទៅយឺនអាបងអានស្បែកហ្នឹងមកទូហត់លងអាទៅគូនឹងតែម្ដងបងចាំទទួលពីបងប្អូនឡើងបងចែកទៅបាទបាទអត់ថែមទៀតតាបាយបាយបងប្អូននេះចាប់ដាក់ដូចចែកជូនបងប្អូនខ្ញុំហើយឲ្យតែជួយទូលោទៅយកមិនទៅហ្នឹងធ្វើនេះទៅបាទ